ម៉ែថ្ងៃនេះមកធ្វើតាមបរោះក្បាលឆ្កែទៀតនេះវិធីស្អីទេនេះនៅពេលដែលអ្នកទាំងអស់យើងជិះយន្តហោះចឹងយើងបិទអ៊ីនធឺណិតសិនមកបន្ទាប់មកយើងចុះឲ្យដល់ដីឲ្យស្វាក្រហមម៉ែលុយប្រហើយដឹងចេញស្អីផងសិថាលុយលុយទៅកុំអាមើលគេសិនណាចឹងហើយបន្ទាប់ពីអ្នកទាំងអស់យើងជិះដល់ដីចឹងយើងធ្វើការបើកអ៊ីនធឺណិតសិនអ្នកទាំងអស់យើងកំឡុងពេលអ្នកទាំងអស់យើងបើកអ៊ីនធឺណិតឲ្យដើរវិញអ្នកទាំងអស់យើងធ្វើការចុច spam skill ណា spam skill ឲ្យសិនអុខងចុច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 រហូតដល់ស្វាមកអ្នកអើយ៉ាអើចាំការទៅតោះ let's go បំបំឥឡូវអ្នកទាំងអស់យើងមុននឹងចូលគេអ្នកទាំងអស់យើងត្រូវការដាក់អា skill សូនខងសិនហើយត្រូវចាំថាអ្នកទាំងអស់យើងវិធីណាក៏ដោយគុំធ្វើនៅវគ្គរាំងអសោះប្រយ័ត្នជាប់សោអេសអ្នកទាំងអស់យើងឥឡូវនេះបរាប់ភីងភីងនៅលើយន្តហោះបន្ទាប់មកយើងបិទអ៊ីនធឺណិតសិនអ្នកទាំងអស់យើងបិទភ្លាមទៅការចោះភ្លាមទាំងអស់យើងកុំឲ្យវាក្រហមតន់តែក្រហមតន់ហ្នឹងគឺថាចោះអត់បានទេយើងអាចធ្វើចេះក៏បានអ្នកទាំងអស់យើងយើងអាចចោះដល់ដីភ្លាមយើងបើកភ្លាមមកតមកយើងជួយ spam skill អ្នកទាំងអស់យើងគឺ skill គេ skill ដែលយើងដាក់មកមិញហ្នឹងអ្នកទាំងអស់យើងជួយ spam skill ខងមកអូ my god free ប្រយម៉ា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 លុយប្រយអូវិធីនេះគេអត់បោកយើងអ្នកទាំងអស់យើងបានផលប៉ិតប៉ិតប្រយហ្នឹងយកមកហើយអ្នកទាំងអស់យើងលុយខ្លាំងណាស់អឺអេអេមិនអឺទៅអឺគាត់តែអញ្ចឹងភ្លៀងម៉ែមើល sky វិញខ្ញុំចេញអញ្ចឹងប្រយប្លែកជាអមខ្ញុំតែឃើញឥឡូវមុនធ្វើទៅទាំងអស់យើងណាទៅការដាក់ diamond ដែលមានសម្លៃសំរុំអីចឹងណាម៉ាយើងអាចដាក់បាននៅខាង team best store ដាក់ភ្លុបភ្លុបបានភ្លុបភ្លុបអត់ចាំយូរទេយីមែនដាក់ពេជ្រខាងគាត់សោះមានឱកាសឈ្នះ iPhone 15 Pro Max សំខាន់ឈ្នះលុយ6ដុល្លារទៀតចុយម៉ែ6ដុល្លារអែនស្រេមហើយចង់ភ្លេចថាបាត់ត្រូវកុំភ្លេចចែកគ្នាផងណាឥឡូវខ្ញុំចង់ធ្វើម្ដងទៀតធ្វើចឹងដើម្បីឲ្យវាងាប់គ្នាទាំងអស់យើងដល់ពេលដែលយើងងាប់ទៅយើងកុំបាន clear game ដល់ពេល clear game ចេញហ្នឹងគឺថាអស់ credit លើអឺឡើងវិញអឺទៅខ្ពើមគេហ្នឹងមែន what to see នេះមកហ្វឹកណាលងែណូអែមែនបែរតែកែឡាកក្រងងាប់ទៀតខ្ពើមមែនតោះអ្នកទាំងអស់យើងមើលឲ្យតអ្នកទាំងអស់យើងគ្រាន់តែចោះពីយន្តហោះភ្លាមយើងបិទអ៊ីនធឺណិតភ្លាមទៅអ្នកទាំងអស់យើងហើយបន្ទាប់មកទៀតយើងរងចាំវាដល់ដីសិនអ្នកទាំងអស់យើងហើយនៅពេលដែល hero យើងដល់ដីយើងធ្វើការបិទអ៊ីនធឺណិតឲ្យលឿនលឿនមកហើយកុំឲ្យចាំយូរទៀតយើងជួយ spam skill មកនោះ spam skill គេគឺ skill ខងដែលយើងដាក់លើកមុនទាំងអស់យើងបន្ទាប់មកទៀតរងចាំសេវាមកវិញញាក់ញាក់សัตว์អឺលទ្ធផលធ្វើបានជោគជ័យជោគជាំណាយើងវាណាថាបរិភិញជោគជាំមិនជោគជាំមកជោគជ័យឥឡូវនេះហ่า OK ចឹងវីដេអូយើងមានតែប៉ុណ្្នឹងអ្នកខ្លះធ្វើបានដូចខ្ញុំខ្លះកុំភ្លេច comment ប្រាប់ខ្ញុំម្នាក់មួយផងតែខ្ញុំសូមបញ្ជាក់ថាកុំធ្វើនៅវគ្គ rank ឲ្យសោះបញ្ជាក់ឲ្យបញ្ជាក់កុំធ្វើវគ្គ rank វគ្គ classic អីទៅវិធីផ្សេងផ្សេងក៏ដោយ OK ចឹងវិធីនេះយើងអាចធ្វើបានកុំភ្លេចធ្វើម្នាក់មួយទាំងអស់យើងកុំឲ្យជាប់សោះអេអេច្រឡំ OK ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀត bye bye.